ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុចលើពាក្យ Subscribe ហើយចុចលើរូបកណ្ដឹងសូមសមាជិកនឹងក្រុមអ្នកជួយសង្គ្រោះនៅតាមបន្តកាយកំណោបាក់បែកនៃអាគារសំណង់ដល់ដួលរលំនៅខេត្តប្រសិទ្ធិនុចូលដល់ថ្ងៃទី2ហើយនៅថ្ងៃអាទិត្យទី23មិថុនានេះក្រុមអ្នកជួយសង្គ្រោះបានរកឃើញកម្មករសំណង់ស្លាប់កើនដល់18នាក់និងរបួស24នាក់សាច់ញាតិនឹងក្រុមមន្ត្រីសិទ្ធិមនុស្សអាងថានៅមានមនុស្សជាច្រើនទៀតកំពុងបាត់ខ្លួនអាជ្ញាធរអាងដែរថាអាគារសំណង់ដួលរលំបាក់នេះគឺជារបស់ជនជាតិចិនដែលកំពុងសាងសង់ទាំងគ្មានច្បាប់អនុញ្ញាតបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរ៉េស្មីរាយការណ៍ព័ត៌មាននេះកម្មករសំណង់ដែលស្លាប់នឹងរបួសនៅក្នុងហេតុការណ៍បាក់រលំអាគារកំពុងសាងសង់កំពស់7ជាន់ស្ថិតនៅក្នុងភូមិ3សង្កាត់លេខ4ក្រុងព្រះសីហនុត្រូវក្រុមជួយសង្គ្រោះរកឃើញជាបន្តបន្ទាប់ក្នុងចំណោមអ្នកស្លាប់18នាក់ដែលគេរកឃើញនោះមានស្ត្រី4នាក់រហូតមកដល់ពេលនេះក្រុមអ្នកជួយសង្គ្រោះនៅតែបន្តប្រតិបត្តិការកាយកំណោសំណង់បាក់បែកដើម្បីស្វែងរកជនរងគ្រោះបន្តទៅទៀតដោយសង្ស័យថាកំពុងជាប់ឃុំនៅក្នុងអាគារបាក់បែកនោះសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តព្រះសីហនុឲ្យដឹងថាជនរងគ្រោះគឺជាពលរដ្ឋចំណាក់ស្រុកមកពីតាមបណ្ដាខេត្តនានាដើម្បីធ្វើការងារជាកម្មករសំណង់ហើយស្នាក់នៅក្នុងការដ្ឋាននោះសេចក្តីរាយការណ៍ព័ត៌មានបញ្ជាក់ថាកម្មករសំណង់ដែលស្លាប់ទាំង2នាក់ប្តីប្រពន្ធគឺមានចំនួន2គ្រួសារអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអភិបាលខេត្តព្រះសីហនុលោកយុនមីននិងស្នងការខេត្តលោកជួននរិនដើម្បីសុំពន្យល់អំពីរឿងនេះបានទេនៅថ្ងៃទី23មិថុនាប៉ុន្តែអ្នកនាំពាក្យសាលាខេត្តព្រះសីហនុលោកឃៀនធីរំប្រាប់អាស៊ីសេរីនៅថ្ងៃទី23មិថុនាថារហូតមកដល់ពេលនេះមានជនរងគ្រោះស្លាប់កើនឡើងដល់18នាក់ក្នុងនោះមានស្ត្រី4នាក់អ្នករងរបួសធ្ងន់និងស្រាល24នាក់មានស្ត្រី2នាក់លោកបន្តថានៅមានមនុស្សមួយចំនួនទៀតដែលកប់នៅក្នុងគំនរឥដ្ឋបាក់បែកនៃអគារបាក់រលំនោះក្នុងខណៈពេលដែលក្រុមជួយសង្គ្រោះប្រមាណ 1,000 នាក់កំពុងប្រតិបត្តិការជួយសង្គ្រោះដើម្បីស្វែងរកអ្នករស់រានមានជីវិតតែទោះជាយ៉ាងណាលោកមិនទាន់គិតដល់ថាតើហេតុការណ៍នេះអ្នកណាជាអ្នកទទួលខុសត្រូវនៅឡើយទេពាក់ព័ន្ធនឹងការទទួលខុសត្រូវមកទល់ម៉ោងនេះយើងដូចជាមិនទាន់អាចទាន់ថានិយាយបានទេណាអព្ភិលិខ្ញុំអាចជួយបងបានគឺចំពោះមុខរដ្ឋបាលខេត្តទី1អធិភាពចង្វងគឺសង្គ្រោះជនរងគ្រោះសាទី1ទី2ការងារដែលឋានអ្នកណាធ្វើទីផងត្រូវជារឿងបន្តលោកបន្តថាកាលពីថ្ងៃទី22មិថុនាករណីដួលលំអាគារបាក់បែកកម្ពស់7ជាន់នេះបានកើតមានឡើងកាលពីវេលាម៉ោង4ទៀបភ្លឺដោយមានក្រុមកម្មករនិងជាងសំណង់ស្នាក់នៅធ្វើការនៅក្នុងអាគារនោះផងដែរអាគារនោះមានទទឹង15ម៉ែត្រនឹងបណ្ដោយ30ម៉ែត្រនឹងកំពុងដំណើរការសាងសង់ទើបបានប្រមាណ70ទៅ 80% ប៉ុណ្ណោះមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំខេត្តព្រះសីហនុអ្នកស្រីជាតិសុធាវីដែលចុះទៅឃ្លាំមើលករណីនេះប្រាប់អាស៊ីសេរីថាប្រតិបត្តិការជួយសង្គ្រោះនេះមានកម្លាំងជាច្រើនប៉ុន្តែមិនសូវមានអ្នកបច្ចេកទេសនោះទេអ្នកស្រីសង្ស័យថាអ្នកស្លាប់អាចនឹងកើនឡើងជាបន្តបន្ទាប់ដោយសារកិច្ចសហប្រតិបត្តិការជួយសង្គ្រោះហាក់បីដូចជាមានភាពយឺតយ៉ាវព្រោះគំនរសំណង់បាក់បែកនៅសល់ប្រមាណ 40% ទៀតដែលមិនទាន់កាយចេញអ្នកស្រីបន្តថានៅក្នុងគំនរបាក់បែកនោះចាប់ផ្ដើមមានក្លិនស្អុយយ៉ាងខ្លាំងហើយសាច់ញាតិជនរងគ្រោះមួយចំនួនថាមានកម្មករសំណង់បាត់ខ្លួនជាច្រើនអ្នកក្លិនស្អុយចេញមកខ្លាំងណាស់ដែរអញ្ចឹងបើស្ដីថានៅក្នុងនោះមានការកាត់ទៀតហើយយើងឃើញអង្គការ CPU ហ្នឹងគាត់យកអាកាយបង្វឹករងគាត់ហ្នឹងគាត់យកមកដែរប៉ុន្តែมันអាចប្លែងឆ្កែហ្នឹងចូលទៅបានទេដោយសារតែវាអត់ស្បាត់ជាតិពួកអីកំណោថ្មហើយនៅកំតិចដៃតំណងហ្នឹងវានៅចងៀងចងាយពេញនឹងដែរវាអត់អាចដោចូលទៅបានណាខ្ញុំបានទៅជួបខាងជំនកម្មការដែលកាត់រួចជីវិតទីខ្លាញ់ហ្នឹងមកថាតំណងហ្នឹងគាត់តែវាវាហាក់ដូចជាឲ្យតម្លែងឲ្យអាភិបបន្តក្តីនឹងទូពីថ្ងៃហើយតែខកម្នាក់ម្នាក់វាអត់បានចាប់អារម្មណ៍ណាករណីរលំបាក់អគារនេះសាកសពខ្លះត្រូវបានក្រុមជួយសង្គ្រោះរកឃើញថាស្លាប់នៅក្នុងមុងហើយសាកសពខ្លះទៀតបានដាច់ជាចំណែកចំណែកអាជ្ញាធរខេត្តព្រះសីហនុនិងក្រសួងដែនដីនគររូបនីយកម្មនិងសំណង់អះអាងប្រាប់អ្នកសាស្ត្រក្នុងស្រុកដូចគ្នាថាមូលហេតុនៃការបាក់អគារកម្ពស់7ជាន់នេះគឺដោយសារតែការសាងសង់ខុសបច្ចេកទេសហើយការសាងសង់នេះពុំមានច្បាប់អនុញ្ញាតពីអាជ្ញាធរនោះទេអាជ្ញាធរនិងអ្នកជំនាញបានហាមឃាត់មិនឲ្យសាងសង់ចំនួន2លើករួចមកហើយដែរក៏ប៉ុន្តែម្ចាស់សំណង់ជាជនជាតិចិនមិនចូលរួមសហការសាច់ញាតិជនរងគ្រោះម្នាក់រៀបរាប់ប្រាប់ថាមានសាច់ញាតិ6នាក់រស់នៅក្នុងឃុំជាមួយគ្នា6នាក់សរុបទាំងអស់12នាក់បានបាត់ខ្លួននៅក្នុងគំនរបាក់បែកនោះក៏ប៉ុន្តែរកឃើញសាកសពម្នាក់ដែលត្រូវជាពូរបស់លោកនៅថ្ងៃទី23មិថុនា
ពួកគេទាំង12អ្នកនោះមកពីស្រុកបាភ្នំខេត្តព្រៃវែងគឺជាកម្មកររៀបការ៉ូអត់ហើយនឹងអ្នកដែលស្នាក់នៅជាន់ទី3នៃអគារដូររលំនោះលោកស្នើឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនចិនផ្ដល់សំណងដល់ជនរងគ្រោះដល់ពួកគេដែលជាអ្នករកចំណូលសម្រាប់ក្រុមគ្រួសារក្រីក្ររបស់ពួកគេហើយបានបាត់បង់ជីវិតគឺគ្រួសាររបស់ពួកគាត់ជួបការលំបាកយ៉ាងខ្លាំងនៅក្នុងជីវភាពគ្រួសារគាត់ស្ទើរតែលំបាកហើយដូចជាពូខ្ញុំមួយហើយប្អូនជីដូនមួយចិត្តតែកូនអ្នកក្រហើយមួយទៀតឪពុករបស់គាត់ពិការផ្នែកទៀតអ្នកហ្នឹងចំហើលើតែគាត់នឹងហើយម៉ាអ្នកហ្នឹងរើទីបងការចៃគេបលការគេធ្វើផ្ទះឬអីចឹងបងនៅរសៀលថ្ងៃទី23មិថុនានេះក្រុមគ្រួសារជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតបានមកអុជធូបដើម្បីឲ្យវិលឹងជនរងគ្រោះត្រឡប់ទៅស្រុកកំណើតវិញយ៉ាងសោកសង្វេគបំផុតមានដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដែលតែងតែប្រកាសការពារជនជាតិចិននេះមកជួយអភិវឌ្ឍកម្ពុជាជាពិសេសក្នុងខេត្តព្រះសីហនុនេះរហូតមកដល់ពេលនេះលោកបានចេញសាររំលែកទុក្ខនិងចាត់ទុកថាជាសោកនាដកម្មបាក់អាគាររបស់ជនជាតិចិននៅក្នុងខេត្តព្រះសីហនុគឺជារឿងឈឺចាប់របស់ជាតិសាច់ញាតិនិងជនរងគ្រោះលោកប្រកាសបញ្ចេញថាវិការជាតិជួយដល់ក្រុមគ្រួសារអ្នកស្លាប់នៅក្នុងម្នាក់ម្នាក់40រៀលរៀលស្មើនឹង10,000ដុល្លារសហរដ្ឋអាមេរិកហើយសម្រាប់អ្នកត្រូវរងរបួសនឹងទទួលបានការព្យាបាលដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យរដ្ឋនិងទទួលបានជំនួយក្នុងម្នាក់5រៀលរៀលលោកហ៊ុនសែនមិនទាន់ប្រកាសចាត់វិធានការបែបណាចំពោះមន្ត្រីថ្នាក់ក្រោមរបស់លោកដែលបណ្តោយឲ្យជនជាតិចិនសាងសង់អគារទាំងគ្មានច្បាប់អនុញ្ញាតនោះដោយលោកគ្រាន់តែបន្តថាជំរុញឲ្យមានការយកចិត្តទុកដាក់និងពលឿនការជួយសង្គ្រោះបន្ថែមទៀតរាជរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានប្រកាសថានឹងចាត់វិធានការជាក់ស្តែងនៅចំពោះមុខដតីទៀតដោយត្រូវបន្តជំរុញស្រាវជ្រាវនិងស្វែងរកនៅដើមហេតុដែលនាំឲ្យកើតមានសោតនាដកម្មដ៏អនាធម៌ព្រមទាំងចាត់វិធានការទៅលើបុគ្គលិកពាក់ព័ន្ធដើម្បីឲ្យទទួលខុសត្រូវចំពោះមុខច្បាប់អ្នកស្រីជាតិសធិរីយល់ថាការយកថាវិការជាតិជួយជន់រងគ្រោះគឺគ្រាន់តែក្នុងរយៈពេលខ្លីតែប៉ុណ្ណោះអ្នកស្រីអំពាវនាវឲ្យរដ្ឋាភិបាលចាត់វិធានការច្បាប់ឲ្យបានតឹងរឹងចំពោះក្រុមហ៊ុនចិននឹងផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះប្រជាប្រដ្ឋមិនមែនតែអ្នកខេត្តសែននោះទេគឺពួកគេហ្នឹងទាមទារអរថាណាត្រូវតែរកអ្នកទទួលខុសអ្នកដែលពាក់ព័ន្ធចូលរួមតាមកំណត់គ្នាក្នុងការស្វែងរកហេតុឲ្យសំណងអាគារដែលអត់ទាន់មានច្បាប់អនុញ្ញាតនេះដំណើរការបានរហូតទៅតែរួចរាល់ជាស្ថាបត្យហើយអត់មានច្បាប់តបតាវាជាការទទួលខុសត្រូវផងអ្នកណាហើយអ្នកទាំងអស់ហ្នឹងត្រូវតែមកទទួលខុសត្រូវចំពោះក្រុមគ្រួសារអ្នកដែលស្លាប់ហើយយើងជាអ្នកសម្ដែងរឿងសុខភាពនោះហេតុអីបានជាយើងឲ្យជន់ដល់ទេដែលទីតុកយើងហើយអន្តរជាតិតុកយើងបដាយបដាយឲ្យគាត់ធ្វើតាមពុយចិត្តបង្កឲ្យមានបញ្ហាស្លាប់បាត់បង់ជីវិតជាប្រាប់យើងសោកស្ដាយមែនទែនព្រោះអ្នកដែលស្លាប់នឹងជាតែគឺជាយុវជនដែលកំពុងតែពេញកម្លាំងក្នុងការធ្វើការងារហេតុការគ្រោះថ្នាក់បាក់រលំអាគារនេះសមាជិកបានខាត់ខ្លួនជនជាតិចិន3នាក់ជាម្ចាស់សំណង់និងក្រុមហ៊ុនម៉ៅកាលសំណង់និងពលរដ្ឋម្នាក់ដែលជាអ្នកជួលដីឲ្យក្រុមហ៊ុនជនជាតិចិនក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅតែនាំគ្នាសម្ដែងការហួសចិត្តនិងបញ្ចេញប្រតិកម្មជាបន្តបន្ទាប់ចំពោះអាជ្ញាធរដែលបណ្ដោយឲ្យសំណង់កំពស់7ជាន់អាចសាងសង់ដោយគ្មានការអនុញ្ញាតហើយមិនហ៊ានចាត់វិធានការតាមច្បាប់ពួកគេទាមទារឲ្យអាជ្ញាធរខេត្តព្រះសីហនុរួមទាំងអភិបាលខេត្តព្រះសីហនុលោកជុនមីនប្រធានមន្ត្រីរៀបចំដែនដីលោកចេងស្រុងលាលែងចេញពីមុខតំណែងហើយបង្ហាញពីការទទួលខុសត្រូវដោយសារតែអសមត្ថភាពក្នុងការអនុវត្តច្បាប់និងបំពេញតួនាទីឲ្យបានត្រឹមត្រូវខ្ញុំបាទហេងរស្មីអាស៊ីស្រីទីរដ្ឋធានីវ៉ាស៊ីនតោនដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុចលើពាក្យ Subscribe ហើយចុចលើរូបកណ្ដឹងសូមអរគុណ